បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីនៅក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជាស្ថានភាពទឹកចំនួននៅខាងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបងប្អូនបានទស្សនាវីដេអូខ្ញុំមុនហើយខ្ញុំថតអំពីទស្សនវិជ្ជានៅខាងក្រោមចែកជូនបងប្អូនទាំងអស់គ្នាទស្សនាអំពីទស្សនវិជ្ជានៅខាងព្រៃចំណោមផ្លូវទៅខាងភូមិសាយសមនបាទនៅក្នុងវីដេអូនេះដែរខ្ញុំនឹងថតបង្ហាញពីលើអាកាសវិញម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីស្ថានភាពទឹកចំនួននៅខាងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនៅថ្ងៃទី8ខែតុលាឆ្នាំ2023យើងនេះបងប្អូនឃើញនៅខាងក្រោមគឺផ្លូវកស៊ូបាទផ្លូវកស៊ូដែលឆ្ពោះទៅខាងព្រៃចំណោមឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហ្នឹងហើយទៅខាងភូមិសាយសមនទឹកចាប់ផ្ដើមហក់ឡើងខ្លាំងបងប្អូនប្រហែលថ្ងៃដូចជា2ថ្ងៃនេះហើយទឹកចាប់ផ្ដើមហក់ឡើងគ្រើតទៅតែម្ដងធ្វើឲ្យផ្លូវកស៊ូប្រវែងជាងបាទ10គីឡូម៉ែត្រឯណោះដែលទឹកបានហូរបាទនេះចេញពីខាងនេះទៅពីចំណោមនេះឆ្ពោះទៅខាងព្រៃអត់ដល់ព្រៃទេបងប្អូនបាទអញ្ចឹងទឹកចាប់ផ្ដើមហូរជាហូរហែតែម្ដងនេះហូរកាត់ផ្លូវធ្វើខូចខាតផ្លូវកស៊ូនេះហើយកស៊ូនឹងចាក់ស្ដើងផងបងប្អូនបានទស្សនាវីដេអូខ្ញុំថតផ្លូវទៅខាងភូមិសាយសមនណាបាទខ្ញុំជាដ្រូនឆ្ពោះទៅខាងព្រៃចំណោមតែម្ដងដើម្បីបង្ហាញអំពីទស្សនវិជ្ជានិងស្ថានភាពទឹកចំនួនចែកជូនបងប្អូនទាំងអស់គ្នាទស្សនាជាពិសេសគឺបងប្អូនដែលនិយមតាមដាននៅ Channel YouTube ខ្ញុំបាទអំពីស្ថានភាពទឹកចំនួននៅប្រទេសកម្ពុជាហ្នឹងនៅក្នុងវីដេអូនេះខ្ញុំនឹងថតពីលើអាកាសចែកជូនបងប្អូនទាំងអស់គ្នាទស្សនាវិញម្ដងបាទព្រៃចំណោមមកខាងបងប្អូនហើយនៅក្នុងវីដេអូនេះដែរខ្ញុំក៏បានថតអំពីទស្សនវិជ្ជានិងសកម្មភាពការនេសាទត្រីដោយមានការបណ្ដែតមកណាវីដេអូនេះមានរយៈពេលរហូតដល់ទៅបាទ42នាទីណោះបងប្អូនចឹងបងប្អូនអាចទស្សនាបានច្រើនខ្ញុំនឹងជាដ្រូនឆ្ពោះទៅខាងភូមិសាយសមនដើម្បីបងប្អូនបានឃើញអំពីស្ថានភាពទឹកចំនួននៅទីតាំងនេះមានបងប្អូនខ្លះក៏សួរខ្ញុំថាផ្លូវទៅសាយសមនលិចអត់អីចឹងណាឥឡូវនេះវីដេអូនេះខ្ញុំថតបង្ហាញអំពីលើបាទពីលើអាកាសតែម្ដងបាទខ្ញុំថតបាទថាថតនឹងដៃយើងថតមកទៅខាងក្រោមដោយអត់បានឆ្ងាយមកថតពីលើអាកាសទេបងប្អូនអាចទស្សនាទស្សនវិជ្ជាដ៏ធំល្វឹងល្វើយហើយបងប្អូនមាន TV ធំដែលអាចមើល YouTube បានបងប្អូនអាចដាក់មើលនៅក្នុងបាទ TV ធំតែម្ដងទៅវាច្បាស់ល្អដោយសារយើងមើលនៅទូរស័ព្ទរៀងតូចបន្តិចហើយដោយសារខ្ញុំជាដ្រូនរៀងខ្ពស់ដែរបាទហើយបងប្អូនដែលចូលទស្សនាវីដេអូនេះកុំភ្លេចជួយគ្រប់គ្រងនៅ Channel YouTube ខ្ញុំបានវិជ្ជាម្នាក់មួយផងជួយ Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីក៏ដូចជាបាទផ្ដល់កម្លាំងចិត្តឲ្យខ្ញុំបានដើម្បីផលិតវីដេអូថ្មីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតអំពីទេសភាពប្រទេសកម្ពុជាបាទកម្ពុជាយើងនាពេលបច្ចុប្បន្ននឹងតទៅមុខទៀតផងដែរបាទបងប្អូនឃើញទឹកខាងក្រោមគឺល្អមែនទែនតែម្ដងចំណែកខាងមជួរខាងលើរៀងថ្លាវិញបាទជួរខាងក្រោមរៀងល្អមិនដឹងថាទឹកនឹងមកពីច្រកណាខ្លះទេបងប្អូនអាចមកពីប្រទេសថៃតាមនឹងខ្ញុំឮថាគេអាចមកពីប្រទេសថៃផងហើយធ្លាក់មក7-5ដើមធ្លាក់មក7-5ដើមបានឆ្លងមកដល់យើងដែរចំណែកខាងមកគ្រឿព្រៃខ្ពស់នោះគឺថាធ្លាក់មកពីខាងប៉ែកផ្សេងវិញខាងប៉ែកលិនខាងអីនោះអញ្ចឹងវាមកពីច្រកទឹកនេះអញ្ចឹងទឹកនៅខាងព្រៃខ្ពស់រៀងស្រកប៉ុន្តែនៅខាងនេះឡើងដោយសារទឹកវាមកពីខាងបាទ7-5ដើមហើយហ្នឹងមកពីខាងច្រកអូសណ្ដានបាទអូសណ្ដានវាមានទទួលទឹកពីរច្រកអញ្ចឹងវាមកពីរច្រកតែម្ដងចឹងធ្វើឲ្យទឹកទីតាំងនេះឡើងច្រើនជាងនៅខាងព្រៃខ្ពស់แล้วចាប់ផ្ដើមស្រកបណ្ដើនៅថ្ងៃទី8ខែតុលាឆ្នាំ2023នេះខ្ញុំបានជិះកាត់មើលខ្ញុំបានថតទេបងប្អូនដោយសារខ្ញុំថតបង្ហាញបងប្អូននៅថ្ងៃមុនហើយចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំថតបង្ហាញអំពីនៅខាងបាទនេះខាងចំណោមបងប្អូនឃុំចំណោមបាទវីដេអូបន្ទាប់ទៀតខ្ញុំថតពីស្ថានភាពទឹកចំនួននៅទៅខាងភូមិតានីហៅវត្តបុកក្នុងហ្នឹងបាទភូមិតានីបាទឬក៏ដែលថាខ្ញុំទៅវត្តតានីហៅវត្តបុកក្នុងបងប្អូនបានទស្សនាវីដេអូខ្ញុំជាច្រើនអំពីបាទទស្សនវិជ្ជានៅវត្តនោះថ្ងៃមុនខ្ញុំថតទៅប្រភេទព្រះសង្ឃហ្នឹងគឺខ្ញុំថតបានពីវីដេអូដែរគឺទឹកចំនួនជនលិចហូរកាត់ផ្លូវនឹងលិចបាទនៅវត្តតានីហៅវត្តបុកក្នុងវត្តអត់មានអីទេបងប្អូនអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះចង់បាទមានសទ្ធាជ្រះថ្លាបាទប្រគេនជាបច្ច័យដើម្បីព្រះសង្ឃធ្វើនៅបាទចង្ហាន់
ជារៀងរាល់ប្រចាំថ្ងៃដោយសារឡើងទឹកចំនួនជនលើកទៀតហើយបាទអញ្ចឹងបងប្អូនដែលអាចមានបំណងចង់ថាធ្វើបុណ្យនៅវត្តនីហៅវត្តបោក្នុងនេះអាចតំណែងមកខ្ញុំបានជាពិសេសបងប្អូនដែលរស់នៅនេះសមុទ្រណាអាចតំណែងខ្ញុំបានពួកខ្ញុំអាចធ្វើដំណើរទៅបានតាមរយៈម៉ូតូឬក៏អាចជាលក្ខណៈថាថ្មើរជើងឬក៏មានទូកជិះក៏អាចបានបងប្អូនដោយសារខ្ញុំទៅថតទស្សនភាពចែកជូនបងប្អូនទាំងនេះទស្សនាផងបាទអញ្ចឹងអត់អីទេអាចធ្វើដំណើរតាមអាកុយយន្តក៏បានពួកអាកុយយន្តធ្វើដំណើរបាននៅពេលនេះបាទតែបើឡានក៏រួចទេម៉ូតូវិញក៏រៀងទៅពិបាកហើយបងប្អូនបានទស្សនានៅវីដេអូបន្ទាប់នេះខ្ញុំនឹងបង្ហាញអំពីទស្សនភាពផ្លូវទៅខាងវត្តនីហៅវត្តបោក្នុងថាស្ថានភាពទឹកថ្ងៃនេះបែបណាបងប្អូនកុំភ្លេចរងចាំតាមដានទស្សនានៅវីដេអូក្រោយបាទឥឡូវខ្ញុំនឹងបង្ហាញអំពីទស្សនភាពនៅខាងព្រែកចំណោមសិនបាទពីលើអាកាសវិញម្ដងបងប្អូននេះគឺដល់ព្រែកហើយបងប្អូនទីតាំងនេះដែលខ្ញុំថតបង្ហាញនៅប្រហែលថ្ងៃមុនហ្នឹងគឺត្រីត្រូវខ្លាំងត្រីពួកត្រីតូចៗណាបាទដូចត្រីជ្រូកត្រីហ្នឹងគឺ1គីឡូតែ10000រៀលទេបងប្អូនបាទបងប្អូនដែលរស់នៅឯនេះសមុទ្រឃើញហ្នឹងគឺបាទគឺថាត្រីឆ្ងាញ់ធ្វើផ្អកធ្វើអីណាបាទធ្វើផ្អកគឺឆ្ងាញ់ធ្វើផ្អកត្រីប្រៃត្រីទេខ្ញុំមិនទៅជាដឹងដែរបាទហើយនៅប្រទេសកម្ពុជាយើងបើចង់មកទិញអាចមកទិញបាននៅខាងព្រៃចំណោមនេះបាទមានគាត់សុំលេខទូរស័ព្ទដែរខ្ញុំបានសុំលេខទូរស័ព្ទអ្នកនេះឲ្យទេចាំមើលថ្ងៃណាខ្ញុំបានទៅម្ដងទៀតខ្ញុំនឹងសុំលេខទូរស័ព្ទបាទអ្នកលក់ឲ្យគាត់ចង់តំណែងឲ្យផ្ញើទៅណាតណៃអីចឹងណាភ្នំពេញអីចឹងណាបាទឥឡូវនេះខ្ញុំបង្វិលដ្រូនព័ទ្ធជុំវិញនៅព្រៃចំណោមសិនបងប្អូនថតពីលើចេះទៅទឹកមិនសូវជាច្រើនប្រហែលទេបាទថាបើថតខាងក្រោមវិញបងប្អូនអើយទឹកហូរហៀបាទគឺគួរឲ្យខ្លាចហ្មងបាទនេះទឹកចាប់ដើមហូរកាត់នោះច្រើនមែនទេចាប់ដើមខូចផ្លូវហើយបងប្អូនហើយការនេសាទត្រីក៏ជាមិនសូវត្រូវប៉ុន្មានដែរបាទបងប្អូនបានទស្សនាទស្សនភាពខ្ញុំថតបង្ហាញនៅវីដេអូចុងបាទបន្ទាប់ពីខ្ញុំថតទស្សនភាពលើអាកាសនេះរួចខ្ញុំនឹងថតពីលើអាកាសដូចគ្នាបងប្អូនការនេសាទត្រីដោយជីកទូកដោយរីមងបណ្ដែតទឹកបាទបានត្រីជប៉ុនធំៗមកបងប្អូនធំបាទឥឡូវវីដេអូនេះខ្ញុំអធិប្បាយតែបន្តិចទៀតទេហើយខ្ញុំនឹងព្យាដ្រូនឆ្ពោះទៅផ្លូវទៅខាងភូមិខ្សែសមនឃុំចំណោមស្រុកមង្គលបុរីខេមរៈចេញរបស់បងប្អូនក៏យន់ចេញទៅហ្នឹងទៅខាងភូមិខ្សែសមនហើយបាទអញ្ចឹងខ្ញុំក៏ព្យាដ្រូនឆ្ពោះទៅតាមអង្គយន្តនឹងតែម្ដងបាទដើម្បីបងប្អូនទាំងអស់គ្នាបានឃើញហើយបងប្អូនដែលចង់ធ្វើដំណើរទៅខាងភូមិខ្សែសមនទៅខាងមកអ៊ំទៀតណាអាចធ្វើដំណើរជិះដោយទូកបាទទូកបងប្អូនមិនអាចជិះម៉ូតូទៅបានទេជាអង្គយន្តហើយជាអាចបាទអាចទៅបានហ្នឹងបងប្អូនខ្ញុំអត់បានឃើញជាអង្គយន្តទៅដែរហើយនោះមានទូកស្មាច់អីចាំបាទទួលណាបាទឥឡូវខ្ញុំជាដ្រូនឆ្ពោះទៅដល់គេហៅភូមិហ្នឹងមានភូមិកណ្ដាលទៀតបងប្អូនខ្ញុំអត់ដឹងភូមិអីទេហើយខាងក្រោមនោះឃើញនោះគឺសត្វទីបងប្អូនបានទស្សនាវីដេអូខ្ញុំមុននោះគឺសត្វទីគេចិញ្ចឹមនៅតាមតំបន់នេះហើយវាមកស៊ីបាទវាមកសម្រាប់មានមកស៊ីមកសម្រាប់នៅលើទួលផ្លូវនឹងតែម្ដងនេះឃើញខ្ញុំស្អីឆ្កាតែម្ដងអញ្ចឹងវីដេអូនេះខ្ញុំអត់បានអធិប្បាយវាឆ្ងាយយូរទេខ្ញុំនឹងឲ្យបងប្អូនទាំងគ្នាទស្សនាទស្សនភាពនៅទីតាំងនេះរហូតដល់ទៅឆ្ងាយបងប្អូនរហូតដល់2-3គីឡូពីខ្ញុំពជាណោះអញ្ចឹងរហូតដល់2គីឡូពីព្រែកបាទពីព្រែកចំណោមនេះឆ្ពោះទៅខាងភូមិខ្សែសមនឯណោះហើយនៅវីដេអូបន្ទាប់ដែលខ្ញុំថតភ្ជាប់គ្នាហ្នឹងគឺការនេសាទត្រីបាទដោយការបណ្ដែតមងមកដោយការបណ្ដែតមងអញ្ចឹងបងប្អូនបានទស្សនាវីដេអូនេះយូរបាទស្រួលតែម្ដងអត់មានញ៉ៃទេបងគឺមកវីដេអូនេះគឺបាន40នាទីជាងបានឥឡូវទស្សនាទស្សនភាពរបស់ខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តដូចតទៅបាទ